ចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ថា
អង្គកថាទានសម្បទាដែលបានហានមកអំពីទូទាំង4មានទាំងពីរឿងនៅក្នុងពេញមានទាំងពញ្ញាញោមខាងក្រោយឈរញាតញោមខាងប្រៃទាំងញាតញោមខាងព្រះសរញាតញោមខាងព្រៃដំបូងស្ម័យមកចង់បង់សម្ើនសរុបទាំងអស់យល់ណាពីព្រោះថាជាឈ្មោះញាតញោមអាត្មាបានប្រកាសនៅសាលារួមរសាហើយបងចង់អាត្មាសូមបន្ថែមបង្ការឈ្មោះញាតញោមដែលទើបតែចូលនៅវិញមិញបន្ថែមបងដូចជាញោមសម្បត្តិសំអូន500000ញោមសម្រាប់ទៅផងញោមស្រីជួងសួងចំនួន73000ហើយនឹងមន្ត្រីនាយហួយក្រុមនិងកូនចៅចំនួន36000ព្រះមហាឆៃឆាតបងតាមនេះទៅផងចាំក្នុងវេលាការនេះខ្ញុំកណារសូមធ្វើការប្រកាសចំនួនបច្ច័យសរុបតាមរងនាយកណាទី1បច្ច័យខាងណាច្រើនជាងគេដែរលោកជាស្រ័យណាយកទី1កថាណទានសាមគ្គីដំណែមកពីភូមិកភ្លាក់ខាងភូមិខាងត្បូងវត្តបានបច្ច័យចំនួន229,900រៀលអនុមោទនាទី2បច្ច័យដំណែពីភូមិទីសាមគ្គីនៃប្រទីកញ្ជើញវត្តបានបច្ច័យចំនួន18,972,100អនុមោទនាប្រទីឆ្នាំនេះតែកម្លាំងអញ្ញូអ្នកញោមទីបច្ច័យកម្លាំងយ៉ាងខ្លាំងដែរកម្លាំងបាន22,000,000ប្រទីបាន18,500,000ជាងអូអូអានតាំងអីតាំងនេះបងអីតាំងតាំងនេះមកញ៉ោហឺមកទេហើយកថាធានសាមគ្គីរណែពីពុរសាមតើគង់នឹងកើតបានបានចំនួន8,847,700រៀលសមអនុមោទនាទេហើយកថាធានសាមគ្គីដំណែបងខាងក្នុងពេញបងតែមានញញោមពុទ្ធសាសនាជាថ្ងៃចូលរួមនៅខាងក្នុងពេញឯកណោះក៏លើកបានណា